សួស្តីអ្នកទាំងអស់គ្នាជួយជាមួយមីននៅភាគទី11ឯណាហើយអ្នកទាំងអស់គ្នាមានជួយ subscribe ឲ្យមីននៅបើនៅទេកុំភ្លេចជួយចុច subscribe ឲ្យមីនផងណាអញ្ចឹងកុំឲ្យខាតពេលយូរយើងបន្តសាច់រឿងយើងទាំងអស់គ្នាហើយថ្ងៃស្អែកក៏បានមកដល់ Feng Shui កំពុងតែអង្គុយរងចាំមើលសើយ័នណាមកធ្វើការមើលទៅប្រហែលជាសើយ័នយើងមកធ្វើការយឺតដែរបន្ទាប់មកសើយ័នយើងក៏បានមកដល់ហើយ Feng Shui ក៏បានប្រាប់សើយ័នឲ្យជប់សិនដោយសួរថាតើពេលនេះម៉ោងប្រហែលហើយហើយហេតុអីបានជានាងមិនធ្វើការយឺតនៅថ្ងៃដំបូងអញ្ចឹងហើយម្សិលមិញខ្ញុំក៏ប្រាប់នាងឲ្យដែរឲ្យដាក់ម៉ោងរោហើយនាងក៏អាចប្រាប់មកដែលរំបន្ទប់ជាមួយនាងជួយដាស់នាងក៏បានដែរសើយ័នក៏ប្រាប់ទៅម្សិលមិញខ្ញុំចូលគេងលឿនអញ្ចឹងហើយខ្ញុំក៏មិនឃើញមើលរំបន្ទប់ដែរ Feng Shui ថាឲ្យសើយ័នយើងពិតជាមានលេសច្រើនមែនបន្ទាប់មកគេក៏បានណែនាំបុគ្គលិកស្រីទាំង5នឹងទៅសើយ័នយើងហើយពួកគេទាំងអស់ហ្នឹងគឺធ្វើការនៅផ្នែកកក់សក់ហើយឥឡូវហ្នឹងពួកអ្នកទាំងអស់គ្នាគឺជាមិត្តរួមការងារនឹងគ្នាហើយគ្រាន់តែលុយចឹងហើយសើយ័នយើងគឺមិននិយាយសួស្ដីទៅកាន់គេមុនទេនិយាយពីថាសើយ័នយើងខ្មើនហ្មងណាអ្នកទាំងអស់គ្នាហើយពួកគេឃើញចឹងហើយក៏អត់មាននិយាយរកសើយ័នយើងវិញដែរក៏ងាកមុខចេញទាំងអស់ហ្មងហ្វឹងជួឃើញចឹងហើយក៏ដឹងនិយាយថាមិនដែរហើយក៏ប្រាប់សើយ័នយើងថាអញ្ចឹងថ្ងៃហ្នឹងទៅជួសសម្អាតហាងសិនទៅហើយនៅពេលដែលសើយ័នយើងកំពុងតែជួសសម្អាតពេលនោះ Helen ក៏បានមកលាងដៃនៅទីហ្នឹងដែរហើយសើយ័នយើងក៏បានយកទឹកដែលជូតហ្នឹងចាក់ចូលនៅកន្លែងលាងដៃហ្នឹងដោយសារតែឃើញចឹងទៅភ្នែកពេក Helen ក៏និយាយទៅខ្ញុំគិតថាបើនាងមកពីស្រុកកំណើតដូចជាវាយរបស់ខ្ញុំនាងគួរតែចេះគិតដែរកន្លែងនេះសម្រាប់ឲ្យអតិថិជនណាលាងដៃរបស់ពួកគេហើយនាងចាក់ទឹកកខ្វក់ចូលចឹងមើលទៅសមដែរមែនពេលដែលលើចឹងហើយសើយ័នយើងគឺមានខ្វល់ទេហើយនាងគឺធ្វើដូចធម្មតាអញ្ចឹងចំណែក Helen វិញក៏មិននិយាយទៀតដែរនាងក៏ដើរចេញទៅនៅពេលដែលដល់ម៉ោងបាយសើយ័នណាក៏មកដល់ដោយឃើញពួកគេទាំងអស់ហ្នឹងកំពុងតែអង្គុយញ៉ាំបាយអញ្ចឹងហើយសើយ័នយើងក៏សួរថាចុះណាចំណែកខ្ញុំពួកគេក៏ប្រាប់ទៅឲ្យទៅរកទិញខ្លួនឯងទៅហេតុអីមកសួរពួកយើងចេះដល់អីហ្វឹងជួក៏ដើរកាត់ហើយក៏បានលុចស្ដាប់ដែរបន្ទាប់មកសើយ័នយើងក៏ដើរចេញទៅហើយហ្វឹងជួក៏បានហៅសើយ័នទៅ office របស់គេហ្វឹងជួក៏បានឲ្យបាយដែលជាចំណែករបស់គេហ្នឹងទៅកាន់សើយ័នយើងហ្វឹងជួក៏បានប្រាប់ទៅកាន់សើយ័នទៅឥឡូវនេះគឺពួកយើងធ្វើការជាមួយគ្នាហើយវាក៏មិនខុសពីពេលដែលយើងរៀននៅក្នុងថ្នាក់ដែរអញ្ចឹងហើយឯងក៏មើលងាយដល់ដទៃអីសើយ័នក៏សួរទៅចុះណាគេដែលខ្ញុំមើលងាយហ្វឹងជួក៏សួរទៅចុះឥឡូវតាំងពីឯងចូលមកឯងមានគ្រប់គេមួយអត់ហើយឥឡូវឯងធ្វើការបានកន្លះថ្ងៃហើយអញ្ចឹងឯងមានមិត្តមួយនៅហើយបើសិនបើឯងឲ្យតម្លៃគេយ៉ាងហោចណាស់ឯងក៏មានភាពស្និទ្ធស្នាលជាមួយពួកគេខ្លះដែរសើយ័នក៏តទៅវិញទៅអញ្ចឹងខ្ញុំត្រូវធ្វើតាមគេគ្រប់យ៉ាងមែនហ្វឹងជួក៏ប្រាប់ទៅចុះខ្ញុំមិនឲ្យឯងធ្វើតាមគេគ្រប់យ៉ាងណាហើយបើសិនបើខ្ញុំឲ្យឯងទៅទទួលភ្ញៀវឯងទទួលភ្ញៀវបែបម៉េចបើសិនជាឯងមិនអាចគ្រប់គ្រងអារម្មណ៍របស់ខ្លួនឯងពេលដែលឯងធុញឯងទុកភ្ញៀវនៅម្នាក់ឯងចឹងហើយសើយ័នក៏និយាយថាហ្នឹងហើយគឺជាហេតុផលដែលខ្ញុំមិនចង់ធ្វើការនៅទីនេះគាត់តែលើចឹងហើយហ្វឹងជួក៏សួរថាឯងនិយាយថាម៉េចមិញហ្នឹងប៉ុន្តែសើយ័នយើងក៏បានប្រាប់ថានាងយកបាយទៅញ៉ាំនៅខាងក្រៅហើយហ្វឹងជួក៏បាននិយាយថាមិនដឹងជាឈីលៀនណាអន់ចិត្តបែបណាទេនៅពេលដែលឃើញសើយ័នណាបែបហ្នឹងសូម្បីតែខ្ញុំក៏អន់ចិត្តនឹងនាងដែរហើយសូម្បីតែញ៉ាំបាយរបស់ខ្ញុំហើយក៏មិនអរគុណខ្ញុំអីម៉ាត់ដែរនៅពេលដែលសើយ័នយើងដើរចេញមកវិញពួកគេក៏បានហៅសើយ័នយើងឲ្យសម្អាតនៅលើតុដែលពួកគេញ៉ាំហើយហ្នឹងហើយសើយ័នយើងក៏ដើរចូលទៅមិនសម្អាតទេនៅទាំងអស់គ្នាគឺបោះហើយជូតយកជូតយកក៏វែងយកតែម្ដងបន្ទាប់មកសើយ័នយើងក៏និយាយថាកែឲ្យយើងជូតមែនឥឡូវហ្នឹងយើងជូតហើយហើយក៏ដើរចេញទៅធ្វើឲ្យកៅអៅរបស់ពួកគេប្រឡាក់អស់លីងហ្មងអ្នកទាំងអស់គ្នាហ្នឹងហើយចង់កោជាមួយសើយ័នយើងបន្ទាប់មកសើយ័នយើងក៏ដើរចេញមកខាងក្រៅហើយក៏ឃើញឈិនលៀនសើយ័នយើងក៏ងាកមើលទៅខាងក្រោយតើមានឃើញមនុស្សហេហើយនាងក៏សួរថាតើលោកក៏កំពុងចាំខ្ញុំមែនទេឈិនលៀនក៏សួរទៅដល់ម៉ោងចេញហើយមែនអញ្ចឹងទៅជាមួយខ្ញុំសើយ័នក៏ប្រាប់ទៅថាគេចង់ទៅជាមួយទេឈិនលៀនក៏សួរទៅហេតុអីបានជាខ្លាចគេសើយ័នក៏ប្រាប់ទៅមិនគួរឲ្យខ្លាចមិនមានមនុស្សធម្មតាណាគេទុករូបថតនៅក្នុងបន្ទប់ចឹងទេឈិនលៀនក៏សួរទៅតើនាងគិតថាបើសិនជាខ្ញុំចង់សម្រាប់នាងតើនាងអាចរត់ចេញពីកន្លែងហ្នឹងបានដែរមែនសើយ័នក៏តបទៅវិញទៅទីបំផុតលោកសារភាពឲ្យមែនថាលោកក៏ពិតជាមានបំណងអាក្រក់ពិតមែនគាត់នៅលើចឹងហើយឈីលៀនក៏តបទៅវិញទៅចុះហេតុអីបានជានាងមិនខកទៅប្រាប់ប៉ូលីសទៅសើយ័នក៏ប្រាប់ទៅវិញទៅដោយសារតែបញ្ហានោះវាមិនធំអីម៉ាទេហើយណាមួយឥឡូវហ្នឹងនាងក៏នៅចង់ធ្វើការដើម្បីដូរយោបាយហូបទៅប៉ុណ្្នឹងឯងឈីលៀនក៏សួរទៅចុះរឿងអ៊ីនធឺណិតកាហ្វេនាងមិនរាយការណ៍ក៏ដោយសារហេតុផលហ្នឹងដែរមែនគាត់នៅសួរចឹងហើយសើយ័នយើងរៀងកាំងដែរហ្នឹងដល់និយាយថាវាមិនជារឿងរបស់លោកទេពេលដែលឮរឿងហ្នឹងហើយសើយ័នយើងក៏នឹកឃើញ ID card របស់គេដោយនាងមិនតបានយកពីតកែនោះឡើយទេឈីលៀនក៏បានទុក ID card របស់សើយ័នយើងនៅនឹងគេដែរហើយក៏បានប្រាប់ថាហាងអ៊ីនធឺណិតដែលខុសច្បាប់អីហ្នឹងទៅបានបាត់ដែរឥឡូវហ្នឹងហើយកុំបារម្ភអីតកែមួយនោះក៏មិនបង្កបញ្ហាដល់នាងដែរឈីលៀនក៏សួរទៅចុះឥឡូវនាងទៅមួយគេបាននៅសើយ័នយើងក៏បាននិយាយអរគុណណាទៅកាន់ឈីលៀនយើងបន្ទាប់មកឈីលៀនក៏បាននាំសើយ័នមកកាន់ស៊ុបពឺម៉ាកេតមួយកន្លែងឈីលៀនមើលទៅកាន់សើយ័នដូចជាមានការក្រាស់ហេដោយសារតែនៅខាងក្រៅវាយ៉ាងជាក់ដែរអញ្ចឹងហើយឈីលៀនក៏នាំសើយ័នមកទិញសម្លៀកបំពាក់ខ្លះខ្លះសើយ័នក៏ប្រាប់ទៅថាគេទៅកែដោយសារតែឥឡូវគេក៏អត់មានលុយដែរឈីលៀនក៏ប្រាប់ទៅនាងអាចខ្ចីលុយរបស់ខ្ញុំបានហើយចាំនាងបើប្រាក់ខែចាំឲ្យខ្ញុំវិញក៏បានដែរឈីលៀនក៏រើកៅអៅមួយហើយក៏សួរសើយ័នយើងចុះមួយនេះមិនដែរ ដែរសែយ័នណាក៏ប្រាប់ទៅថាវាភេងពេកហើយឈីលៀនណាក៏សួរទៀតទៅជុំមួយនេះវិញមិនដែរសែយ័នណាក៏ប្រាប់ទៅនេះជាសម្លៀកបំពាក់សម្រាប់អ្នកដែលមានផ្ទៃពោះហេដល់ពេលអញ្ចឹងទៅឈីលៀនយើងក៏រៀងឆ្ងល់ដែរហើយក៏មើលផ្លាកនៅលើអាវនឹងដោយគេបញ្ជាក់ថាវាគឺជាក្រុមហ៊ុនផលិតអាវសម្រាប់អ្នកដែលមានផ្ទៃពោះដែលមើលទៅវារៀងយ៉ាប់ពេកអញ្ចឹងហើយសែយ័នយើងក៏ទៅរកអាវដោយខ្លួនឯងវិញពេលដើរមើលនឹងសែយ័នយើងក៏ចាប់ចិត្តនឹងអាវមួយសែយ័នក៏និយាយថាស្បែករបស់វាស្ទាបទៅក៏ដឹងតែខ្លាញ់ខ្លាយដែរតែវាមិនអីទេបន្ទាប់មកសែយ័នយើងក៏លោអាវមួយនឹងនៅលើខ្លួនរបស់នាងហើយក៏សួរទៅកាន់ឈីលៀនថាមើលមកគេមិនដែរឈីលៀនណាក៏ប្រាប់ទៅអញ្ចឹងបែរក្រោយមកជុំមើលសែយ័នណាក៏តបទៅវិញទៅហេតុអីបានញញឹមទៅស្ដាប់លោកអញ្ចឹងហើយសែយ័នយើងក៏ដកអាវនឹងចេញវិញប៉ុន្តែឈីលៀនណាក៏បានយកអាវនឹងទៅឲ្យសែយ័នយើងវិញហើយក៏ចាប់សែយ័នយើងបែរក្រោយមើលហើយសែយ័នណាក៏សួរថាតើលោកធ្វើអីហ្នឹងនិយាយពីថាសែយ័នយើងរៀងយ៉ាប់ដែរហ្នឹងនៅពេលដែលគេប្រាប់ឲ្យបែរក្រោយថាគេហ្នឹងបជាអញ្ចឹងមានអីឈីលៀនយើងទៅចាប់បង្វែរខ្លួនឯងហ្មងបន្ទាប់មកឈីលៀនណាក៏ដកផ្លានៅលើអាវរបស់សែយ័នហ្នឹងនិយាយពីថាក៏ដកផ្លាហ្នឹងក៏ស្វីតដែរនៅទាំងអស់គ្នាធ្វើឲ្យសែយ័នយើងចង់យកច្រឡំដែរហ្នឹងបន្ទាប់មកពួកគេទាំងពីរក៏ទៅកន្លែងគិតលុយគាត់ទៅមើលវិក័យប័ត្រហ្នឹងរួចហើយសែយ័នយើងក៏ចាប់ផ្ដើមទូទាត់ឃើញថាគេទៅជាពាក់ឈីលៀនទៀតហើយតាមផ្លូវត្រឡប់មកវិញសែយ័នយើងក៏បានប្រាប់ឈីលៀនថាគេនឹងសងលុយវិញនៅពេលដែលគេបើកប្រាក់ខែមិនឲ្យបាត់មកកម្មមួយសេនេះប៉ុន្តែខ្ញុំដូចជាឆ្ងល់ឡាតើលោកធ្វើល្អអញ្ចឹងចំពោះមនុស្សដែលមកពីស្រុកដូចលោកទាំងអស់មែនគាត់ទៅលើសែយ័នយើងនិយាយចឹងហើយឈីលៀនណារៀងកាំងដែរហ្នឹងឈីលៀនណាក៏តបទៅទី1ដោយសារតែយើងជួបគ្នាដោយចៃដន្យហើយណាមួយពួកយើងក៏មកពីស្រុកដូចគ្នាដែរឈីលៀនណាក៏សួរទៅចឹងសែយ័ននាងពិតជាមិនដឹងថាខ្ញុំជានរណាមែនអីសែយ័នក៏ប្រាប់ទៅថាលោកគឺជាមនុស្សល្អនិយាយថាមានណាសំកាំងសែយ័នយើងហ្មងគឺឆ្លាតភ្លាមភ្លាមហ្មងណាតែវាខុសពីការរំពឹងទុករបស់ឈីលៀននៅគិតថាសែយ័នយើងនឹងអាចចាំគេឡើងវិញតែនៅពេលដែលឃើញឈីលៀនណាឈរនៅឈាមមកមិននិយាយអីសែយ័នយើងក៏នឹកឃើញសម្ដីរបស់ហ្វឹងជូធ្លាប់បានប្រាប់នាងថានាងហើយនឹងឈីលៀនណាគឺមានតំណងល្អហើយពេលទៅណាមកណាក៏ទៅជាមួយគ្នាដែរសែយ័នយើងក៏ចាប់ដើមគិតថាចឹងមានន័យថាគេធ្វើល្អដល់ខ្ញុំច្រើនយ៉ាងហ្នឹងដោយសារតែគេស្រឡាញ់ចឹងសែយ័ននៅក្នុងពិភពមួយនេះឈីលៀនណាក៏បានប្រាប់ទៀតទៅថាគេបានទៅសាលារបស់នាងហើយក៏បានសុំព័ត៌មានអំពីនាងដែរពួកគេបាននិយាយថាសាលាទម្លាក់នាងចោលបាត់ហើយតាំងពីនាងរៀនឆ្នាំទី2ចឹងហើយតើនាងទៅណាប្រហែលឆ្នាំហ្នឹងសែយ័នយើងក៏ចាប់ដើមគិតថាគេពិតជាដឹងពីសែយ័នមួយនេះច្រើនមែនតើហើយចុះបើគេដឹងថាខ្ញុំគឺជាមនុស្សខ្លាញ់ខ្លាយចឹងតើគេនាំខ្ញុំទៅបែបផ្លូវចិត្តឬមួយក៏ប៉ូលីសគាត់តែគិតចឹងហើយសែយ័នយើងភ័យមែនតើអត់ហ៊ានស្មាយទេអ្នកទាំងអស់គ្នាបន្ទាប់មកសែយ័នយើងក៏បានទៅមើលឈីលៀនណាដោយទឹកមុខភ័យខ្លាចហើយក៏បានយកអវ៉ាន់ពីដៃរបស់ឈីលៀនណារត់ទៅបាត់ហ្មងអ្នកទាំងអស់គ្នាចំណែកឈីលៀនយើងវិញក៏មើលទឹកមុខក៏ដឹងថាគេបារម្ភពីសែយ័នយើងប៉ុណ្ណាដែរចឹងហើយសាច់រឿងយើងគឺមានតែប៉ុណ្្នឹងឯងបើសិនជាអ្នកគ្នាចង់តាមដានភាពបន្តកុំភ្លេចចុច Subscribe ឲ្យមានម្នាក់មួយមកណា។